បងប្អូនអរគ្នាថ្ងៃនេះគឺយើងនឹងធ្វើការនាំអតិថិជនរបស់គ្នានឹងទៅមើលរថយន្តសេរីថ្មីប្រភេទដែលទើបតែចូលស្តុកក្រៅទៅនៅខាងក្រោយ warehouse របស់យើងតអញ្ចឹងទៅមើលទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបន្តរបស់ខ្ញុំតដុល្លារថ្ងៃនេះរៀងថ្លៃបន្តិចបងប្អូនជាមួយនឹង outfit គឺបែប freestyle អូខេថ្ងៃនេះខ្ញុំនឹងធ្វើការនាំបងប្អូនទៅទស្សនារថយន្តពីរប្រភេទរបស់ក្រុមហ៊ុន Toyota ដែលទទួលបានការគាំទ្រក៏ដូចជាល្បីល្បាញក្នុងការប្រើប្រាស់ទៅលើរថយន្តទាំងពីរប្រភេទនេះគឺជារថយន្ត Toyota Fortuner ដូចគ្នាតែបំពាក់ជាមួយនឹងម៉ាស៊ីនតែមួយ2.8តាក់បូនិងកម្លាំងបាន200ម៉ាស៊ីនដូចគ្នាតែប៉ុន្តែអ្វីដែលខុសគ្នាដែលយើងមកជម្រាបថ្ងៃនេះគឺទៅលើការរូបរាងdesign តែម្ដងទៅលើ design នេះគឺខុសគ្នាបងប្អូនទៅលើ Toyota Fortuner Modellista និង Toyota Fortuner Legender ទៅលើ Fortuner Modellista គឺយើងមានបំពាក់បន្ថែមជាមួយនឹងបណ្ណាពីរោងចក្រផ្ទាល់ដែលផ្ដល់ជម្រើសទៅកាន់អតិថិជនដែលចង់បានភាពស្រស់ស្អាតបន្ថែមពីលើរថយន្តដែលគេស្រាប់ក៏ដូចជាផ្ដល់ជូនជាមួយនឹងជម្រើសគេថាបណ្ណាពុកបកខ្មៅដែលខុសពីទៅលើប្រភេទ Fortuner ធម្មតា Legender ទៅលើតម្លៃរបស់យើងវិញបងប្អូនទៅលើ Toyota Fortuner Modellista ដែលជារថយន្តមានកាយសេរី2021នេះដល់ជូនជាមួយជម្រើស$68000តម្លៃ Toyota Fortuner Legender គឺជម្រើស$5500ទៅលើពណ៌សកម្មដំបូងមកនេះគឺជាការប្រតិយ៉ាងពិសេសតែម្ដងទៅលើភាពស្អាតបន្ថែមទៅលើ Fortuner Modellista ក៏បានបំពាក់ក្នុងការខាងក្រោយដែលផ្ដល់ជូនជាមួយនឹងភាពតាក់ទាញក៏ដូចជាភាពលេចធ្លោផងដែរក្រៅពីនេះរថយន្តទាំងពីរនេះបានបំពាក់ជាមួយនឹងបច្ចេកវិទ្យាចំនួនថ្មី Toyota Safety Sense ដែលមានជាមួយនឹងប្រព័ន្ធចាប់ប្រាំងអូតូរក្សាដំណើរក៏ដូចជាប្រព័ន្ធទើបប្រតិការរួមមានប្រព័ន្ធកាមេរ៉ាវីដេអូប្រព័ន្ធបដិសេធផ្សេងៗក៏ដូចជាប្រព័ន្ធរក្សាក្នុងបណ្ដោប្រព័ន្ធ JBL រហូតដល់11គ្រាប់ក៏ដូចជាប្រព័ន្ធសម្រាប់ដំណើរតាមបរិស្ថានផងដែររថយន្តនេះជារថយន្តប្រភេទម៉ាស៊ីនបន្ទន់បំពាក់កៅអីរហូតដល់7កៅអីដែលផ្ដល់ជូនជាមួយនឹងជម្រើសបើកបោយ៉ាងសម្បូរបែបចឹងសម្រាប់បងប្អូនដែលមានតម្រូវការចង់ស្វែងរករឿងដែលទទួលបានការតុបតែងពីរោងចក្រស្រាប់ឬក៏សេរីថ្មីរបស់ Toyota Fortuner បងប្អូនអាចពិចារណាទៅលើរថយន្ត Toyota Modellista នេះបានឬក៏សម្រាប់បងប្អូនដែលស្រឡាញ់និងចូលចិត្តបែបភាពមើលទៅសាមញ្ញបងប្អូនអាចពិចារណាទៅលើ Toyota Fortuner តែយ៉ាងនេះបានដែរអញ្ចឹងមួយណាជាជម្រើសរបស់បងប្អូនអស់